ព្រះអង្គទាំងអស់ដើម្បីបានចូលរួមសម្ដែងព្រះធម៌ក្នុងឱកាសពេលាគ្រាយប់នេះរតនតយស្សាវន្តិមីខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំគោរពឧទ្ទិសដល់ចំពោះគុណនៃព្រះត្រៃរតន៍ព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលជារតនៈដ៏ឧត្តមប្រសើរគង់គពស់លះលោមជាទីពឹងទីរលឹកសព្វសព្វកាលនឹងសូមនមស្ការចំពោះព្រះអង្គគ្រូលោកឪព្រះឧបជាទាំងពីរព្រះអង្គនិមន្តគង់នៅលើក្រេធម្មយសនៈដ៏ប្រសើរក្នុងពេលនេះខ្ញុំកណាមានសំណាងបានមកចូលរួមសម្ដែងពធជាមួយព្រះអង្គគ្រូព្រះឧបជាទាំងពីរព្រះអង្គហ្នឹងហើយចាត់ទុកថាជាសំណាងមែនទេហើយនៅឆ្ងាយទៀតណាពីបាត់ដំបងមកវត្តអង្គកំភ្លឹងខេត្តអីទេខេត្តអាងយ៉ាងអញ្ចឹងខ្ញុំខេត្តអាងយ៉ាងខេត្តមាត់ជ្រូកអញ្ចឹងហ៎អឺកម្ពុជាក្រៅនឹងម៉ាស្កាញពណ៌លំចាស់គ្រូបច្ចាតិការច្រានវត្តមុនមកពីប្រទេសកម្ពុជាខេត្តបាត់ដំបងជាដើមមានព្រះអង្គគ្រូបច្ចាតិការវត្តកណ្ដាលវត្តសុភីវត្តរកាវត្តអឺសង្កែគ្រូគ្រូសោតវត្តពោក្នុងអីគ្រប់គ្រប់ព្រះអង្គណាព្រះអង្គគ្រូវត្តថ្ងៃមាសវត្តស្វាយដំគុំជាដើមច្រើនព្រះអង្គណានឹងអញ្ចឹងកិច្ចនមស្ការថ្វាយបង្គំសង្ខេបត្រឹមប៉ុណ្ណេះសម្រាប់ពោញាតិញោមប្រុសស្រីទាំងអស់ពុទ្ធបរិស័ទគ្រប់គ្នាពោមានទឹកមុខស្រស់បោះតិចរីជ្រះថ្លាមកចូលរួមបន់បញ្ចប់សីមាព្រះវិហារថ្មីបន់ឆ្លងព្រះវិហារថ្មីស្រស់ស្អាតហ្នឹងឯងមានបងអួចមានក្បាច់ក្បោសសរដំបូលត្រៃសោអីស្អាតបាត់ហ្នឹងអាពុទ្ធបរិស័ទសบายចិត្តទេខ្ញុំបានកសាងព្រះវិហារហើយអញ្ចឹងសบายចិត្តទេសบายចិត្តហើយសบายចិត្តសាធុមួយចាស់នៅសូមអនុមោទនីកុំឲ្យចាញ់បាក់គេអញ្ចឹងយិតញោមសាធុមួយទេវតាសាធុឬជាងនឹងទៀតណាទេវតាសាធុហ្នឹងខ្ញុំអញ្ចឹងពេលនេះអាត្មានឹងបានចូលរួមរតនាព្រះធម៌មកជូនញាតិញោមបានស្ដាប់ធម៌ព្រោះនិមន្តមកឆ្ងាយមិនមានអីជូនញាតិញោមក្រៅពីបុណ្យកុសលក្រៅពីធម៌អារបស់ព្រះសម្មាសម្ពុទ្ធនោះទេព្រោះតាតងនឹងរឿងការកសាងវិហារកសាងវត្តថ្វាយដល់ព្រះភិក្ខុសង្ឃក្នុងព្រះពុទ្ធសាសនាមានព្រះសម្មាសម្ពុទ្ធជាព្រះប្រធានមានញាតិញោមណាឆ្លើយត្រូវតើវត្តណាកើតឡើងដំបូងបំផុតក្នុងព្រះពុទ្ធសាសនាវត្តណាវត្តណាញោមវត្តណាឆ្លៃលឺតិចបានលឺញោមនៅឆ្ងាយគ្នាដែរអាចមកចិត្តក្រេតេសអីក៏បានដែរណាញាតិញោមក្មេងៗអីមកបាន
ចាស់ទុំអីព្រោះនៅឆ្ងាយគ្នាក្រែងលោស្ដាប់មិនបានហ្នឹងឯងញាតិញោមនឹងស្ដាប់ថ្មបានហើយព្រោះថ្មនិយាយដាក់មីក្រូណាអញ្ចឹងវត្តដែលកើតឡើងដំបូងបំផុតក្នុងព្រះពុទ្ធសាសនាគឺវត្តវេលវ័នមហាវិហារវេលថ្វាយដោយព្រះបាទសេនយៈមគ្គធៈពំពិសាបងប្របាទពំពិសាជ្រោចទឹកវេវត្តវេលវ័នថ្វាយព្រះអង្គក៏ក្រើកផែនដីក្រោយមកក៏ចេះតែមានវត្តតតរហូតដែលព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុសង្ឃទទួលអារាមនឹងហើយវត្តអារាមដែលល្បីមកហ្នឹងដូចជាវត្តចេតពន្ធវត្តពពិរាដែលកសាងដោយលោកសទ្ធិអនាថបណ្ឌិតនិងវិសាខាមហាឧបាសិកាពីព្រោះព្រះភិក្ខុសង្ឃហ្នឹងមិនមានកិច្ចរស់នៅគ្រប់គ្រងផ្ទះដូចជាខរិយវះទេព្រោះណាមិនមានបុត្រភរិយាកូនប្រុសស្រីអត់មានមិនមានផ្ទះសំបែងមិនមានស្រែចម្ការមិនមានសត្វចិញ្ចឹមអត់ទាំងអស់លះបង់នៅវងសាកណាញៀនចាញ់ពីតកូលផ្សេងនឹងមកបួសប្រាថ្នាដើម្បីប្រព្រឹត្តព្រះមច្ឆរិយធម៌ឲ្យបានរួចផុតចាកបញ្ញខន្ធរំលត់កិលេសបងនៅក្នុងសម័យកាលដែលមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងពីព្រោះប្រសិនបើព្រះសម្មាសម្ពុទ្ធមិនត្រាស់ដឹងព្រះមច្ឆរិយធម៌ប្រព្រឹត្តទៅដើម្បីព្រះនិព្វានមិនមានអត់មានទេបងសំបីតែមានព្រះបច្ចេកពុទ្ធក៏ដែរក៏ព្រះបច្ចេកពុទ្ធមិនអាចប្រកាសសម្ដែងរិយសច្ចធម៌ឲ្យដល់មនុស្សទាំងឡាយហ្នឹងបានត្រាស់ដឹងធម៌ដែរមានតែវិស័យរបស់ពុទ្ធតែមួយអង្គគាត់ដែលអាចប្រកាសសម្ដែងនៅអរិយសច្ចធម៌ឲ្យសត្វទាំងឡាយបានរួចផុតចាកទុក្ខបានអញ្ចឹងជារឿងសំខាន់ណាញាតិញោមក្រៅអំពីព្រះសម្មាសម្ពុទ្ធអត់មានបុគ្គលណាត្រាស់ដឹងអរិយសច្ចធម៌ឲ្យអាចប្រកាសបានទេចុះប្រសិនបើមានបើសិនជាមានគេប្រកាសថាគេជាព្រះអាហ្នឹងគឺកុហកកុហកអាហ្នឹងវាអត់មានណាព្រោះពីព្រោះអ្វីអ្វីញាតិញោមអ្នកកាន់ពុទ្ធសាសនាក៏បីរៀនសូត្រឲ្យចេះដឹងមានហេតុផលត្រឹមត្រូវមិនមែនកាត់ឡើងឯងសំបីតែរឿងត្រាស់ដឹងធម៌ហ្នឹងក៏មិនមែនអ្នកណាជាអ្នកធ្វើឲ្យខ្លួនឯងត្រាស់ដឹងធម៌ដោយឯងទេវាតើតែមានបនបារមីឧបនិស្ស័យគ្រប់គ្រាន់ប្រសិនបើចង់ត្រាស់ដឹងធម៌សិតតែធ្វើការត្រាស់ដឹងធម៌ឲ្យខ្លួនឯងបានគ្រប់គ្នាម្ល៉េះអាត្មាក្តីព្រះអង្គគ្រូគ្រប់ព្រះអង្គក្តីញាតិញោមក្តីមិននៅជាពធុជនទេណាញាតិញោមខំប្រឹងស្ដាប់ធម៌រៀនធម៌មកច្រើនហ្នឹងធ្វើមគ្គផលនៅពីនឲ្យខ្លួនឯងអស់ហើយក៏ប៉ុន្តែបើសិនជាឧបនិស្ស័យបញ្ញាមិនគ្រប់គ្រាន់ទេទោះជាស្ដាប់ទោះជារៀនប៉ុណ្ណាក៏ដោយក៏ក្នុងបច្ចុប្បន្នជាតិហ្នឹងមិនត្រាស់ដឹងអរិយសច្ចធម៌ញាតិញោមស្ដាប់តាន់ទេព្រោះស្ដាប់តាន់អីចឹងតាន់ទេញាតិញោមតាន់ល្អហើយដូច្នេះប្រយ័ត្នគេបោកថាគេជាព្រះជឿគេដែរណាអាហ្នឹងឯងអាហ្នឹងយើងអត់មានគ្រឹះមូលដ្ឋានណាយើងអត់បានរៀនពធព្រះអង្គងាយនឹងគេបោកបញ្ឆោតយើងបានណាម្យ៉ាងគេសម្ដីផ្អែមណាញោមអាចថាសម្ដីផ្អែមដឹងពីអធិស្ឋានរបស់មនុស្សអ្នកស្ដាប់
មនុស្សអ្នកស្ដាប់នឹងមានទុករឿងអីចង់បានរឿងអីគេនិយាយរឿងនឹងទៅវាត្រូវចិត្តត្រូវអធិស្ឋានអាចយល់បានថោអ្នកនឹងប្រហែលជាត្រាស់ដឹងមែនអានឹងខុសណាបងព្រះសម្មាសម្ពុទ្ធសម្មបារមីអស់កាលដ៏យូរព្រះសាស្តាបងបួនអសង្ខ័យក្រៃលែងដល់100,000កាប់សម្មបារមីឧបបារមីបរមត្តបារមី10 20 30មហាបរិច្ចាគ5យូរណាស់មិនត្រឹមតែ1កាប់ទេដល់រាប់អសង្ខ័យកាប់ហើយក្នុងការដែលព្រះអង្គទ្រង់បានទទួលពុទ្ធព្យាករអំពីព្រះសម្មាសម្ពុទ្ធទីបង្ករៈណាទីបង្កហ្នឹងឆន្ទៈអធិដ្ឋានរបស់ព្រះអង្គហ្នឹងការពេញចិត្តការអធិដ្ឋានដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបានសពញ្ញត្តិញាណសូម្បីតែព្រះអង្គត្រូវទៅទទួលសេចក្តីទុក្ខឆេះក្នុងអវិជ្ជមហានរោ4អសង្ខ័យ100,000កាប់ក៏ព្រះអង្គព្រមតានេះញាតិញោមចឹងតានេះព្រោះយូរណាស់អរិយកាលនៃសេចក្តីទុក្ខនិងសេចក្តីសុខនឹងវាខុសគ្នាញាតិញោមសុខសប្បាយមកសំបន់នៅវត្តអង្គកំភ្លឹងមួយយប់ហាក់ដូចមួយភ្លេតប៉ុន្តែប្រសិនបើញាតិញោមមានទុក្ខមួយម៉ោងមួយភ្លេតឬក៏យូរមួយម៉ោងមួយភ្លេតឬក៏យូរចប់ពោះឆ្លងតលេមិនដែរចុកពោះកន្លះម៉ោងមួយម៉ោងហ្នឹងយូរឬក៏ហាក់ដូចមួយភ្លែតយូរឆេះភ្លើងឧទាហរណ៍ថាគេឆេះភ្លើងស្លាប់រយៈកាលនៃការឆេះភ្លើងត្រឹមតែ5នាទីឬក៏5 10នាទីហាក់ដូចជាមួយភ្លែតឬក៏យូរសម្រាប់អ្នកដែលមានទុកយូរណាស់ញោមយូរអ្នកដែលមានទុកចុកពវៀនដោះខ្នែងដឹកទៅពេទ្យដើម្បីវះពវៀនដោះខ្នែង5នាទីដូច5ម៉ោងតានេះខ្ញុំ5នាទីដូច5ម៉ោងហើយយើងគិតមើលព្រះអង្គសម្បារមីទទួលសេចក្តីទុកដល់ក្រៃលែងដើម្បីប្រោះសត្វព្រះអង្គឃើញថាសត្វលោកនោះមានទុកណាស់អញ្ចឹងបើសិនជាមិនមានបុគ្គលណាមួយមកសម្ដែងពីសច្ចធម៌ទេសត្វទាំងឡាយវង្វេងក្នុងវដ្ដាអញ្ចឹងដើម្បីប្រកាសសម្ដែងសច្ចធម៌ជួយសត្វលោកបានព្រះអង្គត្រូវជួយខ្លួនឯងដោយការធ្វើសម្បារមីក្រៃលែងណាញាតិញោមហើយដោយបារមីឧបបារមីបរមត្ថបារមីរហូតដល់ព្រះអង្គត្រាស់ដឹងពិតប្រាកដមែនអញ្ចឹងមិនមែនព្រះអង្គសឹកសឹកត្រាស់ដឹងទេគឺមានហេតុផលត្រឹមត្រូវដោយការទន្សំបារមីគ្រប់គ្រាន់ហើយព្រះសម្មាសម្ពុទ្ធទ្រង់មានប្ររូបកាយប្រដាប់ដោយនឹងមហាបរិសិលក្ខណៈ32ប្រការអនុជញ្ជនៈ80បកេតមាលីរស្មី6ពោអស្ចារណាញាតិញោមសូម្បីតែមហាព្រំក៏មកថ្វាយបង្គំព្រះដែរណាសហម្បតីព្រំព្រមដោយព្រំមើលចក្រវាលទេវតាស្ដេចទេវតាទាំង6ជាន់មកនមស្ការថ្វាយបង្គំព្រះសាបញ្ញូពុទ្ធសូមឲ្យព្រះភគវីនឹងសម្ដែងធម៌ណាដោយញាតិញោមរតនីធម៌ទេសនាអញ្ចឹងហ្នឹងមើលសូម្បីតែទេវតាព្រំក៏នៅតែជ្រាបពីគុណព្រះអង្គមកនមស្ការថ្វាយបង្គំព្រះអង្គវាខុសតែមនុស្សលោកយើងដែលមិនបានមានសទ្ធាក្នុងព្រះពុទ្ធក្នុងពធក្នុងព្រះសង្ឃមើលទៅព្រះអង្គហាក់ដូចជាទូចហាក់ដូចថាព្រះអង្គទូចដល់មែនតែនទៅទៅវិនិច្ឆ័យធម៌ព្រះហ្នឹងថាព្រះនិយាយធម៌ខុសទៀតទាំងដែលខ្លួនឯងនឹងដឹងណាណីទេលោភៈទោសៈមោហៈសេចក្តីកំណាញ់សេចក្តីចំណែនណែនប៉េះក្នុងចិត្តសន្តានបែទៅជាប្រៀបទៅខ្លួនឯងប្រហែលព្រះឬក៏លើសព្រះញាតិញោមឃើញថាសត្វលោកនឹងល្ងងទេ
លងងទេញាតិខ្ញុំលងងណាខ្លួនឯងមកពីណាបើខ្លួនឯងនឹងពូកែពេជ្រនឹងអស់សក្តីសៅមកហើយនៅដែលប្រៀបធៀបខ្លួនស្មើនឹងព្រះនេះហើយដល់ទៅព្រះអង្គបរិសុទ្ធស្អាតញាតិញោមហើយបតីព្រះអង្គនឹងណោដូចជាផែនដីសំបីទេវតាព្រំក៏មកនមស្ការព្រះអង្គដែរណាតោនៃការមូលបង្កាច់ព្រះសម័យសម្ពុទ្ធអាច្បិចសក្តីរឿងខ្លីបន្តិចព្រះអង្គសម្ដែងអំពីសុអ្នកខត្តៈលិជ្ឈវីពីដើមជាខ្សាត់ណាព្រោះនៅក្រុងវេសាលីក្នុងការនោះព្រះអង្គគង់នៅក្នុងបាដេការាមលិជ្ឈវីខ្សាត់ហ្នឹងឈ្មោះសុអ្នកខត្តៈហ្នឹងមកបួសហើយហ្នឹងណាញាតិញោមជាឧបដ្ឋព្រះអង្គទៀតកាន់បាតចៃវរសង្ឃដីថ្វាយព្រះអង្គដើរពីក្រោយព្រះមានប្រភាស្រាប់តែពេលមួយទៅជួបពួកអាចែលពួកអាជីវកកំពុងឲ្យឆ្អើភ្លើងកំពុងឲ្យធ្វើវត្តដូចគោដូចឆ្កែគឺធ្វើខ្លួនឲ្យលំបាកដល់កើតទឹកថេកហ្មងថានេះបានព្រះរហន្តមែនតល់អត់សំលៀកបំពាក់តល់តែថាបរិភោគដូចសត្វគោដូចសត្វសឺណក់បានបរិសុទ្ធគេគិតថានេះបានជាបាក់ជាតបៈជាការដុតកម្ដៅកិលេសដល់តឹងរឹងដល់មើលមកព្រះអង្គថាព្រះពុទ្ធអង្គទ្រង់បិណ្ឌបាតឆាន់ចង្ហាន់មានអីពិសេសអស្ចារ្យហ្នឹងហើយដល់ពេលក្រោយមកអាចែលអាជីវកដែលគាត់ជ្រះខ្លាហ្នឹងណាស្លាប់ទៅកាត់អសុរកាយបងតោះនៃមិច្ឆាទិដ្ឋិកាត់អសុរកាយហើយភិក្ខុហ្នឹងសុនៅខត្តៈភិក្ខុហ្នឹងក៏សឹកដែរលេងជ្រះខ្លាជាមួយព្រះហើយអត់ជ្រះថ្លាជាមួយពុទ្ធអង្គសឹកទៅដែរសឹកទៅហើយនិយាយដើមព្រះទៀតញ៉ែខ្ញុំធ្លាប់ជាឧបដ្ឋព្រះអង្គកាន់បាតកាន់ចីវរថ្វាយព្រះណាសឹកទៅដល់ដើរនិយាយដើមព្រះអង្គពេញទៅក្រុងវេសាលីថាព្រះពុទ្ធសក្ណៈកោដំនឹងគ្មានជាព្រះពុទ្ធអីទេមិនមែនត្រាស់ដឹងធัวដែលជាបដិបទានាំឲ្យសត្វនឹងបរិសុទ្ធទេក្រាន់នៅព្រះអង្គឆ្លាតមានបដិភិនពូកែនិយាយពូកែសំដែងតែប៉ុណ្ណោះប៉ុន្តែធម៌ហ្នឹងមិនមែនព្រះត្រាស់ដឹងទេឧត្តរៈមនុស្សធម៌ដ៏ខ្ពង់ខ្ពស់ព្រះសមណគោតមមិនមានបានជ្រាបដល់ព្រះសារីបុត្រនិមន្តបិណ្ឌបាតឬសុណខត្តៈដែលសឹកទៅនឹងនិយាយអញ្ចឹងមកក្រាបទូលពុទ្ធអង្គព្រះអង្គត្រាស់ថាអ្នកដែលមូលបង្កាច់តថាគតដោយពាក្យមិនពិតបើមិនលះបង់នៅមិច្ឆាទិដ្ឋិនោះទេស្លាប់ទៅទៀងតែធ្លាននរកអត់បានទេព្រោះប្រទូអ្នកណាបានតែប្រទូចំពោះព្រះសាស្តានេះបាបអណិច្ចអនន្តណាញាតិញោមព្រះពុទ្ធអង្គព្រះពុទ្ធអង្គក្នុងគម្ពីរមិលិនតបញ្ញាសម្ដែងថាព្រះពុទ្ធមិនអាចត្រាស់ដឹងម្ដងពីរអង្គទេបើត្រាស់ដឹងពីរព្រះអង្គផែនដីក៏លាប់ហ្មងព្រោះព្រះអង្គត្រាស់ដឹងមួយអង្គផែនដីញោយកពីរអង្គទៀតក៏លាប់ផែនដីហើយសត្វលោករស់នៅកើតឯងគុណព្រះអង្គណាញាតិញោមគុណព្រះអង្គហ្នឹងហើយបើព្រះអង្គសំពះបុគ្គលណាបុគ្គលហ្នឹងត្រូវតែដាច់ក្បាលចោលហ្មងពីព្រោះព្រះសាស្តាមានសិលសមាធិបញ្ញាវិមុតតិវិមុតតញ្ញាណទេសនៈគ្មានបុគ្គលណាប្រៀបផ្ទឹមស្មើបានហើយស្រាប់តែព្រះអង្គមានគុណម្លឹងមិនជ្រះថ្លាបែរទៅជាបន្ទុះព្រះអង្គមូលបង្កាច់ព្រះអង្គបុគ្គលនោះព្រះអង្គត្រាស់ថាមនីលសរិបុត្របើបុគ្គលណាប្រទូសតថាគតពលបង្កាច់តថាគតដោយពាក្យមិនពិតបើមិនលះបង់នៅពាក្យនោះទេមិនសុំកម្មាទោសតថាគតទេបន្តទៅស្លាប់ទៅទៀងតែធ្លាក់នរកដូចគេច្រានទម្លាក់តថាគតមានឧត្តរៈមនុស្សសធោដ៏ខ្ពង់ខ្ពស់អភញ្ញា6សមាបត្តិ8ទ
ៈសពលញ្ញានចតុវេសារជ្ជញ្ញានសពញ្ញុតញ្ញានតថាគាត់មាននេះជាឧត្តរិមនុស្សធម៌របស់តថាគាត់ដែលមនុស្សសាមញ្ញមិនមានព្រះអង្គសម្ដែងអញ្ចឹងព្រោះនឹងក្រណអាត្មាទីញច្បិចសេចក្តីថាពុទ្ធបរិស័ទនឹងត្រូវតែរៀនឲ្យយល់ពីគុណព្រះអង្គកុំឲ្យមិនជ្រាបណាដល់ពុទ្ធជាទីពឹងព្រះធម៌ជាទីពឹងព្រះសង្ឃជាទីពឹងតែមិនជ្រាបពីគុណបរតនត្រៃនឹងយ៉ាងម៉េចព្រះសាស្តាជាពុទ្ធៈទ្រង់ភ្ញាក់ទ្រង់មានបញ្ញាត្រាស់ដឹងអរិយសច្ចធម៌នឹងយ៉ាងម៉េចអត់បានរៀនអត់ដឹងតែអត់ដឹងគេបោកបានងាយងាយមែនទែនហ្នឹងហើយអញ្ចឹងរឿងសាសនាដតៃគ្រូដតៃអានឹងវាជារឿងទិដ្ឋិរបស់គេប៉ុន្តែសំខាន់អាត្មាក្តីលោកចាស់គ្រូគ្រប់ព្រះអង្គក្តីញោមអាចារ្យក្តីពុទ្ធបរិស័ទគ្រប់គ្នាគឺត្រូវតែរៀនធម៌ព្រះអង្គដើម្បីមានគ្រឹះមូលដ្ឋានខ្លួនឯងកុំឲ្យចាញ់បោកគេតើនេះញាតិញោមចឹងតើបានទេព្រោះនឹងឲ្យជ្រាបពីគុណព្រះអង្គណាញាតិញោមបើបានដឹងពីគុណព្រះអង្គពិតពុទ្ធបរិស័ទយើងមិនសូវជាប់ជំពាក់ក្នុងរឿងលោកិយធម៌ប្រមាណទេព្រះអង្គសម្ដែងអស់ហើយរឿងមានលៀបអត់លៀបមានយោះអត់យោះសរសើរសុខទុក្ខនិន្ទាលោកធម៌ក្នុងលោកមិនទៀងចតុកជាអនត្តាហើយបានឃើញគុណតម្លៃនៃសេចក្តីល្អកុសលធម៌ទៅជាទីពឹងពិតនឹងឯងអានឹងជាទីពឹងពិតប្រកបហើយបាននឹកដល់រឿងព្រះវិហារវិញមកបន់ឆ្លងព្រះវិហារនេះអឺកសាងព្រះវិហារថ្វាយដល់អឺព្រះភិក្ខុសង្ឃបងមានព្រះពុទ្ធអង្គជាព្រះប្រធានបានប៉ុណ្ណាព្រះភិក្ខុសង្ឃត្រូវតែនៅព្រៃនៅក្រោមម្លប់ឈើនៅវត្តអារាមមិនអាចមានផ្ទះសំបែងនៅបរិពោធអីទេហើយក៏លោកមិនមានអីអីត្រូវយកមកកសាងវត្តដោយខ្លួនឯងដែរគឺអាស្រ័យពុទ្ធបរិស័ទជ្រះថ្លាកសាងនៅវត្តអារាមកុដិសាលាព្រះវិហារថ្វាយដល់ព្រះភិក្ខុសង្ឃហើយសត្វតែជាអ្នកមានសិលគង់នៅញាតិញោមឯងភិក្ខុបើសម័យពុទ្ធកាលមានភិក្ខុនៃសាមណេរៈសាមណេរីសិក្ខាមានាហើយសត្វតែជាព្រះអរិយបុគ្គលទៅទៀតបានបន់ច្រើនណាពួកកល្យាណបុត្រជនជាអ្នកមានសិលគង់នៅក្នុងវត្តអារាមពុទ្ធបរិស័ទយើងបានបន់ទាំងយប់បានបន់ទាំងថ្ងៃដោយចេតនាដែលជ្រះថ្លានឹកដល់បន់ដែលខ្លួនឯងបានបំពេញលោកសថាយនាតបណ្ឌិតក៏សាងវត្តចិត្តពន់ញាតិញោមនឹង20អស់អស់54កោតកសាងទិញដីព្រោះសធាផនគាត់នឹងយកដុំកហបណៈទៅក្រាលទិញដីអស់18កោហ្នឹងឯងហើយគាត់យកដុំកហបណៈហ្នឹងទៅក្រាលទិញដីទិញឧឈានរបស់ស្ដេចចេតតែហ្មងស្ដេចចេតហ្នឹងថាមលក់ឯងមលក់ឯងលោកសេដ្ឋីគាត់មានដីមកកោកមកកដីដែរប៉ុន្តែវាអត់សូវចាំផ្លង់ដែរល្អគាត់ឃើញឧឈានរបស់ស្ដេចចេតហ្នឹងវាត្រូវផ្លង់កន្លែងដែលមិនឆ្ងាយក្រំពេកមិនជិតក្រំពេកណាមួយជាទីកន្លែងដែលពុទ្ធគ្រប់ព្រះអង្គត្រាស់ដឹងគឺតែងតែមានវត្តនៅកន្លែងហ្នឹងកន្លែងវត្តចេតពុនជើងក្រេទាំង4នីបកណ្ណកតក្នុងវត្តចេតពុនអីអីសពគ្រប់ហ្នឹងវាឲ្យតែពុទ្ធត្រាស់ដឹងគឺតែងតែមានវត្តកើតឡើងត្រង់កន្លែងហ្នឹងកន្លែងវត្តចេតពុនហ្នឹងអញ្ចឹងទៅគាត់សុំទិញស្ដេចចេតមលក់ក៏បោះពាក្យបោះសម្ដីថាបើចង់ទិញពេកយកមាសមកក្រាលមកយកមកក្រាលមែនញាតិញោមសទ្ធាគាត់ក្រាលដុំកហបណៈដឹកទាំងរតេះមកក្រាលក្រាលក្រាលទិញ
ដីដើម្បីកសាងវត្តថ្វាយព្រះពុទ្ធអង្គព្រមដោយភិក្ខុសង្ឃស្ដេចចេតនឹងគិតថាលោកសទ្ធិនេះលះបង់ដល់ម្លឹងប្រកាសជាព្រះពុទ្ធពធព្រះសង្ឃនឹងអស្ចារ្យសម្រាប់គាត់ណាស់ក៏បានសល់ដីមកលមោមនឹងចូលបន់អញ្ចឹងចូលបន់មួយលោកសទ្ធិលោកសទ្ធិអនុគ្រោះដល់ស្ដេចចេតកសាងខ្លោងទ្វារដាក់ឈ្មោះថាចេតពន់តើខ្ញុំពន់នឹងគឺអត់ជាព្រៃនឹងចេតៈហ្នឹងគឺឈ្មោះរបស់ស្ដេចចេតហ្នឹងដើម្បីឲ្យស្ដេចចេតហ្នឹងគាត់ជ្រះថ្លាបានបន់ដែរលោកសទ្ធិគាត់ជាព្រះសោតាបណៈបុគ្គលគាត់មិនទៅចាប់មុខមាត់អីគាត់បាត់ឈ្មោះក៏បាត់ទៅសំខាន់អនុគ្រោះដល់អ្នកដតីឲ្យបានបន់បានស្កលប្រពុតពធោវិសង្ឃផងហើយគ្រាន់តែខ្លងទ្វារវត្តចេតពន់ណាញាតិញោមសួរទៀតហើយក្រៃលោញាតិញោមនឹកដល់សំឡេងបាក់ទៅភ្លេចសំឡេងអាត្មាញាតិញោមដឹងខ្លងទ្វារវត្តចេតពន់កសាងអស់ប្រមាណណាខ្លងទ្វារវត្តចេតពន់ណាមកញាតិញោមណាស់ដឹងប្រមាណពូអញ្ចឹងសូមញាតិញោមជ្រាបណាញាតិញោមខ្លងទ្វារវត្តចេតពន់កសាងអស់9កោដក្រណែខ្លងទ្វារមួយ9កោដអេមិន90,000ដុល្លារណាហើយក៏មិន9លានដុល្លារដែរព្រោះសម័យហ្នឹងសម្បូរដុំមាសដុំវ៉ាប៉ណ្ណាហ្នឹងគាត់រំតែខ្លោងទ្វារវត្តចេតពន់1 9កោអញ្ចឹងសរុបទាំងទិញដីទាំងកសាងកុដិសាលាព្រះវិហារអីសັບគ្រប់ទៅគាត់ថា18កោត3ដងអស់54កោតព្រមនឹងធ្វើបន់ឆ្លងដល់វត្តប៉ពីរ៉ាមពនាងវិសាខាកសាងវត្តប៉ពីរ៉ាមអស់27កោដនៅខាងកើតក្រុងសាវត្ថីវត្តប៉ពីរ៉ាមពូណាអញ្ចឹងគឺទិញដី9កោដកសាងលោហៈប្រាសាទសាលាបោសុតបកណ្ណកតអីអីជាដើមអស់9កោដធ្វើបន់ឆ្លងអស់9កោដទៀត93ដង27កោដអាហ្នឹងស្ត្រីណាញាតិញោមមិនមែនបុរសទេណាស្ត្រីដូចញាតិញោមអញ្ចឹងមហាឧបាសិកាវិសាខាប៉ុន្តែមានបុណ្យណាទនុបម្រុងពុទ្ធសាសនាមែនទេហើយព្រះនាងវិសាខាញាតិញោមដឹងហើយណារូបស្អាតទេវិសាខាហ្នឹងហើយអាយុប៉ុន្មានវិសាខាអាយុប៉ុន្មាន120ហើយស្អាតណាក្រាន់តែចៅក្រាន់តែកូន20វិសាខាកូន20ហើយកូនមួយមួយបានប្តីមកបានកូនម្នាក់20ទៀតហើយចៅរបស់វិសាខាមហាបាសិកាបានប្តីមកកូនម្នាក់20ទៀតពូជពនាងវិសាខាហ្នឹងពូជមានកូនច្រើន20ញាតិញោមច្រើនណាខ្មែរចេះតែប្រាប់ញាតិញោមនៅកម្ពុជាកដាលនោះដែរថាយកកូនឲ្យច្រើនតិចទៅឲ្យប្រជាជនច្រើនតិចក្រាន់បានកូនចៅចូលវត្តព្រោះនៅថ្មនោះនៅទីក្រុងសូវមានញាតិញោមចូលវត្តទេព្រោះអានឹងឯងបើនៅនេះសបោយិតញោមអញ្ចឹងឲ្យបកាត់កូនឲ្យច្រើនទៅ7 8 10មកដល់12 10ទៅក្រាន់បានកូនចៅចូលវត្តខ្លះវិធរៈថ្មនេះនៅនោះហៅថាធម្មរកេតោបុណ្យបុរីប៉ុន្តែនៅនេះហៅហៅលោកម្ចាស់ភឿនញាតិញោមប្រាប់ញាតិញោមដែរយកកូនឲ្យច្រើនបន្តិចហ្នឹងឯងចា៎បើបីបានកូនចៅច្រើនទៅបានបន្តអាយុពុទ្ធសាសនាចូលវត្តអារាមនឹងពនាងវិសាខានេះចេះអាត្មាចង់លើករឿងហ្នឹងគឺថាជ្រះថ្លាស្ដាប់ពធសម្រាប់សោតតាបតិផលតាំងតែពីអាយុ7ឆ្នាំនឹងឯងពក្រោយមកនៅនគរសាកេ
មកនៅជាមួយនឹងអពុកណាព្រោះអពុកហ្នឹងគឺធានាចៃសេដ្ឋីបានប្តីបានអីមកនៅនគរសាកេតហ្នឹងឯងហើយទៅស្ដាប់ព្រះធម៌ថ្ងៃគេសប្បាយគេលេងមហោស្រពសម្លាញ់របស់វិសាខាមហាបាសិកា500បបួលតលេងមហោស្រពដល់វិសាខាមហាបាសិកាមុនដំបូងហ្នឹងថាទៅដែរប៉ុន្តែរៀបចំខ្លួនសັບគ្រប់ទៅគិតថាតលេងមហោស្រពហ្នឹងបានប្រយោជន៍អីទេចូលមកវត្តចិត្តពុនស្ដាប់ព្រះធម៌ដល់ស្ដាប់ព្រះធម៌ទៅថ្ងៃហ្នឹងវាបានពាក់អាវមហាលក្តាប្រសាទមកហ្នឹងឯងអញ្ចឹងទៅដោះឲ្យនាងទាសីហ្នឹងកាំងហើយនាងទាសីហ្នឹងមានកម្លាំងខ្លាំងណាស់ព្រោះស្មើនឹងដំរី5បានលើកអាវមហាលក្តាប្រសាទហ្នឹងរួចស្ដាប់ព្រះធម៌ចប់នាងទាសីហ្នឹងផ្លិចយកអាវមកចេញពីវត្តចិត្តពុនផុតទៅឯណាអាវរੂអាវពាក់នាងទាសីថាផ្លិចអាវនៅវត្តចិត្តពុនបាត់បានព្រះនាងវិសាខាប្រាប់ឲ្យមកយកអាវវិញប៉ុន្តែបច្ចៈដែរបើសិនជាលោកម្ចាស់អនន្តរើសអាវនឹងຕົកហើយមិនបាច់ទេមិនបាច់យកមកទេព្រោះព្រះអនន្តតែងតែដើរមើលញាតិញោមមកស្ដាប់ពធក្រែងលោភ្លេចអីភ្លេចអីចៃដន្យអីវិសាខាមហាបាសិកានោះភ្លេចអាវមហាលតាវសាព្រះអនន្តរើសຕົកស្រាប់នាងទាសីមកដល់ព្រះអនន្តសួរមកយកអាវមែនថាករណាលោកម្ចាស់អានេះអាវហើយបាននាងទាសីថាប្រម៉ែម្ចាស់ថាបាទលោកម្ចាស់អនន្តរើសຕົកហើយមិនយកវិញទេដល់ពេលគិតទៀតលោកម្ចាស់លំបាកហើយលំបាកអញ្ចឹងទៅមកក្រាបទូលព្រះអង្គខ្ញុំព្រះអង្គលះបងអាវហ្នឹងបូជាព្រះអង្គហើយអញ្ចឹងខ្ញុំព្រះអង្គត្រូវធ្វើយ៉ាងម៉េចបានព្រះអង្គថាកសាងវត្តទៅអញ្ចឹងត្រូវយកអាវហ្នឹងលក់ដឹកលក់មកក្រុងសាវត្ថីអត់មានអ្នកតិញទេបងអាវវាថ្លៃពេកចេះបងញាតិខ្ញុំអាវហ្នឹងតម្លៃប្រហែលដឹងទេតម្លៃប៉ុន្មានចេះថ្មផ្លិចដែរនេះសួរញាតិញោមចាស់គ្រូអាវតម្លៃប៉ុន្មានអាវហ្នឹងដូចជា9កោត9កោតតម្លៃ9កោតហើយក្នុងអត្ថកថាជាដកហ្នឹងឃើញផ្លែចេះថា9កោតហើយថែម7000កហបណៈទៀតអត្ថកថាវិមានវត្ថុអានឹងឆ្លាប់ឃើញកន្លែងកពីផ្សេងថា9កោតដល់ក្នុងវិមានវត្ថុនេះថា9កោត7000កហបណៈទៀតអត់មានអ្នកតេញព្រោះថ្លៃបើតេញទៅក៏ពាក់អង្កើតដែរព្រោះតលតែមានកម្លាំងខ្លាំងណាស់វិសាខាកម្លាំងស្មើដំរី5ព្រោះបរិជាប្របាទប្រសិទ្ធិកោសលពិសោតកម្លាំងវិសាខាឲ្យគេប្រឡេងដំរីមកស្ត្រីដល់ទៅទៅរត់ចែកជើងអស់វិសាខាថាដំរីប៉ុណ្ណឹងអញក៏វះតែបន្តិចបាក់កហ៎អញ្ចឹងអត់កិច្ចយកតែមករៀបដៃពីឯងក៏វះញុចក្បាលដំរីតែបន្តិចអត់គុតទេអាហ្នឹងវិសាខាណាបើថ្មឯងហ្នឹងលំចាស់គ្រូគ្រប់ព្រះអង្គដំរីបោលចូលមកហ្នឹងមិនដឹងមិនទេព្រោះញាតិខ្ញុំរត់ដែររត់ចោលលោកទេដែរមើលទៅដំរីមកឲ្យអញ្ចឹងតាមត្រូវដែរខ្ញុំមកវ៉ាវអញ្ចឹងទៅហើយរត់ចោលលោកទេសនានឹងវិសាខាហ្នឹងក៏ទិញអាវនឹងខ្លួនឯងទៅទិញដី7កោតកសាងលោហៈប្រាសាទពូលោហៈប្រាសាទហ្នឹងស្អាតមែនទែនពូមានក្បាច់ក្បូររចនាលក្តាកម្មភីផ្កាស្អាតណាមាន2ជាន់ក្នុង
ជាន់ខាងក្រោម500បន្ទុកជាន់ខាងលើ500បន្ទុកហើយមានភេជ្ជៈមានថាពីងចុះពីងមាសនៅខាងលើលោហៈប្រាសាទដាក់ទឹកអីសັບគ្រប់នឹងឯងពូហើយសរុបទៅអស់27កោតហើយដែលក្នុងកម្ពីលោកនិយាយពិសេសជាងគេហ្នឹងត្រង់លោហៈប្រាសាទហ្នឹងឯងគូថាស្អាតមែនទេហ្នឹងឯងពូពេលដែលធ្វើបន់ឆ្លងអីចឹងទៅវិសាខាបាននាំសម្លាញ់500មកមើលលោហៈប្រាសាទព្រោះខំប្រឹងចំណាយទ្រព្យច្រើនណាស់នាំមិត្តសម្លាញ់មកមើលលោហៈប្រាសាទទៅឃើញស្អាតព្រោះឃើញដំបូលឃើញកោដាគាឃើញសសរឃើញក្បាច់ភីផ្កាលតាកម្មផ្សេងៗវិសាខាហ្នឹងគូថាពេញចិត្តណាស់ដែលខ្លួនឯងបានកសាងលោហៈប្រាសាទហ្នឹងថ្វាយដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធអង្គជាព្រះប្រធានក៏បានប្រកាសចែកបុណ្យថាមនាលនាងជាសម្លាញ់ទាំងឡាយឥឡូវខ្ញុំចែកបុណ្យបុណ្យដែលខ្ញុំបានទិញដីក្តីបានកសាងសាលាអបោសុតក្តីទីចង្ក្រមក្តីប្រកណ្ណកត់ក្តីសាលាធម្មសភាក្តីក៏ដូចជាលោហៈប្រាសាទនេះក្តីខ្ញុំសូមចែកបុណ្យដល់អ្នកទាំងឡាយសូមអ្នកទាំងឡាយត្រេកអរអនុមោទនាបុណ្យហើយនាងទាំងអស់នោះណាញាតិញោមឲ្យបានឃើញលោហៈប្រាសាទនឹងផ្ដល់ញុំទុកកើតចិត្តត្រេកអរក៏សាធុសាធុលើណាព្រោះសាធុសាធុសាធុ3ដងហើយក្នុងកម្ពីសម្ដែងថាក្នុងបណ្ដានាងទាំង500នាក់ហ្នឹងមាននាងម្នាក់នោះត្រេកអរអនុមោទនាបុណ្យពិសេសជាងគេចឹងណាញាតិញោមពិសេសជាងគេណាពិសេសជាងគេអនុមោទនាបុណ្យហ្នឹងក្រោយមកក្រោយពីអស់ជីវិតទៅនាងដែលបានអនុមោទនាបុណ្យដោយពិសេសបានទៅកើតជាទេវតាចន្ទាវតិកដល់វិសាខាមហាបាសិកាទៅដល់និមមានរតីហ្នឹងជាន់ទី5ជាន់ទី5បងហើយមានវិមានប្រាសាទហ្នឹងគាត់ថាស្អាតមែនទេណាបងវិមានប្រាសាទរបស់នាងដែលអនុមោទនាបុណ្យដែលកើតពីការកសាងលោហៈប្រាសាទនឹងក្នុងកម្ពីសម្ដែងថាដែលឲ្យនាងនឹងទៅកើតជាទេវតាហ្នឹងគឺយកបុណ្យហ្នឹងគឺយកបុណ្យអនុមោទនាជាពិសេសនាំឲ្យបានទៅកើតជាទេវតាមានវិមានប្រាសាទនៅឋានតាវតិកហើយព្រះនរតក្នុងការនោះព្រះនរតបាននិមន្តទៅកាន់ឋានទេវលោកនិមន្តទៅក៏ទៅជួបនឹងវិមានរបស់នាងហ្នឹងគាត់តែពន្លឺដែលខ្សែចេញអំពីវិមានហ្នឹង100យោណាញាតិញោមណាហើយទំហំរបស់វិមានហ្នឹងគឺថា16យោដោយជុំវិញធំណាស់ហើយលោកសម្ដែងអានុភាពនៃវិមានហ្នឹងណាប្រសិនបើទេពធីតានឹងមានបំណងប្រាថ្នានឹងទៅណាទៅទាំងវិមានមកទៅទាំងវិមានមកដោយសារបុណ្យអនុមោទនាបុណ្យរបស់វិសាខាមហាបាសិកាកសាងលោហៈប្រាសាទកសាងវត្តពពារាមថ្វាយព្រះអង្គហ្នឹងក្រៃលែងមែនទេណាព្រោះព្រះនរោត្តមសួរធ្វើបុណ្យអីតែខ្ញុំកណាពីដើមជាសម្លាញ់របស់មហាបាសិកាវិសាខាអនុមោទនាបុណ្យរបស់មហាបាសិកាហ្នឹងកសាងវត្តពពារាមថ្វាយដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធអង្គជាព្រះប្រធានបានខ្ញុំកណាមកកើតជាទេពតិដាដោយសារបញ្ញកម្មនេះលោកម្ចាស់ហើយបានព្រះនរោត្តមសួរថាហើយចុះវិសាខាហ្នឹងទៅកើតនៅឯណាថាវិសាខានោះទៅកើត
ជាអគ្គមហាឥសីរបស់ស្ដេចសុនិមិត្តទេវរាជាន់ទី5លោកម្ចាស់នឹងអញព្រោះក្នុងអត្ថកថាបញ្ជាក់ថាពនាងវិសាខាហ្នឹងមកសួរសុខទុក្ខសម្លាញ់ទាំងអសម្លាញ់500ណាញាតិញោមដែលបានទៅកើតជាទេវតាណាទេវតាណាវិសាខាមកជួបទាំងអស់បានដឹងរឿងរ៉ាវថាអូវិសាខាទៅទេវលោកជាន់ទី5ហើយញាតិញោមមើលគ្រាន់តែបន់កើតពីអនុមោទនីណាមិនចាំបាច់ចេញប្រាក់មួយរៀលផងក្នុងអំពីសម្ដែងថាមិនបានទាំងចូលបន់ទៀតបានត្រឹមតែចិត្តអនុមោទនីអញ្ចឹងញាតិញោមទាំងអស់ប្រុសស្រីហ្នឹងក៏មើលងាយបន់អនុមោទនីណាក្នុងបណ្ដាបញ្ញកិរិយាវត្ថុ10គឺមានបន់កើតពីការអនុមោទនីដែរអត់និយាយពីរឿងការចែកបន់អត់និយាយពីរឿងការចូលកសាងវត្តឬក៏ចូលបន់តិចតួចអីទេគឺនិយាយដាច់ដោយឡែកមករឿងបន់ដែលកើតពីអនុមោទនីការអនុមោទនីបន់នេះគឺថាចេញពីចិត្តដែលមិនរឹងរូសមានចិត្តទន់ភ្លន់យល់ដឹងអំពីបន់គួរតែអនុមោទនីគួរតែសាធុអញ្ចឹងញាតិញោមគួរតែរៀនទន់ភ្លន់កាយវិជាចិត្តពេលដែលឃើញអ្នកដតីធ្វើសេចក្តីល្អណាស់ណាគួរតែចេះត្រេកអរនឹងបន់គេអាត្មានិយាយរឿងហ្នឹងអាត្មានិយាយបែកសេចក្តីបន្តិចចុះមនុស្សយើងដោយច្រើនណាបើបានស្អប់ណាស់ណាគឺស្អប់ទាំងដុលហ្មងមិនថាអ្នកធ្វើនយោបាយមិនថាអ្នកណាអ្នកបន់មិនអ្នកបន់អ្នកទៀនមិនអ្នកទៀនទេបើស្អប់ណាស់ណាស្អប់ទាំងដុលមិនចេះវិភាគគេហៅថាគ្មានវិចារណញ្ញាណបើថាគេធ្វើអីគឺអាក្រក់រហូតខុសរហូតសូម្បីតែគេធ្វើត្រូវអាហ្នឹងមានន័យថាបុគ្គលហ្នឹងអន់ណាគ្មានបញ្ហាអីទេបើគេខុសអាហ្នឹងចាំនិយាយថាខុសបើគេល្អត្រូវនិយាយថាល្អត្រូវអនុមោទនាមិនមានន័យថាស្អប់អ្នកណាអ្នកនឹងធ្វើទីនក៏ឲ្យខុសអ្នកនឹងចូលវត្តក៏ឲ្យខុសតាន់បានទេខ្ញុំតាន់បានទេព្រោះកុំទម្លាប់អញ្ចឹងអាហ្នឹងអន់ចរិតខ្លួនឯងទេมันគួរណាមានគំនិតអន់ឲ្យអ្នកដតីខុសគ្រប់តែរឿងបើថាគេចូលវត្តឲ្យគេត្រូវទៅកុំឲ្យឧទាហរណ៍ថាមានបុគ្គលម្នាក់ហ្នឹងគ្នាធ្លាប់ខុសឧទាហរណ៍ថាគ្នាធ្លាប់ខុសដោយប្រការណាណាប្តី2ប្តី3អីចឹងណាញាតិញោមឧទាហរណ៍អញ្ចឹងក្រោយមកគ្នាចង់ចូលវត្តសំបនដល់យើងនោះវិបត្តិវិកគ្នាអញ្ចេះគ្នាអញ្ចោះអាគ្នាខុសវាខុសទៅហើយដល់គ្នាចូលវត្តឲ្យគ្នាខុសទៀតមែនទេញាតិញោមតាន់បានអីចឹងហើយបើនិយាយពីអ្នកគ្រប់គ្រងប្រទេសជាតិវិញបើថារឿងខុសវាខុសហើយចុះអារឿងត្រូវមិនក៏មិនឲ្យត្រូវញាតិញោមណាអញ្ចឹងក្នុងនាមជាមនុស្សល្អត្រូវតែជាមនុស្សមានបញ្ញាបើគេខុសចាំថាខុសតែបើគេត្រូវរៀនអនុមោទនាខ្លះទៅណារៀនអនុមោទនាខ្លះទៅអញ្ចឹងការដែលមានចិត្តទន់ភ្លន់ចេះអនុមោទនាបន់អ្នកដតីដូចជារឿងសម្លាញ់របស់វិសាខាមហាបាសិកាអញ្ចឹងគឺបានទៅកើតឋានសួគ៌ណាព្រោះបានទៅកើតឋានសួគ៌ហើយវិខក្នុងការដែលព្រះអង្គគង់នៅណាគ្រាន់តែលោកហាមាត់មកក្អូបក្លិនកាអបុលចេញពីមាត់ក្អូបហ្មងហើយមិនមែនក្អូប1ម៉ែត្រ2ម៉ែត្រតែក្អូបបាញ់មករាជវាំងទៅទៀតអាហ្នឹងដោយសារបន់ព្រះអង្គសម្ដែងថាពីដើមពេលដែលស្ដាប់ព្រះធម៌ចប់ហើយក៏ក្នុងពេលដែលចប់ពធទេសនាសូមអនុមោទនាវិខុនោះក្នុងការនោះគឺតែងតែសាធុអនុមោទនាព្រះធម៌សាធុសាធុសាធុ3ដងប៉ុណ្ណឹងនាំឲ្យតកាឋានសួគ៌វិលកាត់វិលស្លាប់ក្នុងជាតិជាចុងក្រោយនាំឲ្យចូលមកកាន់ភ្នោះបួសជាបព្វជិតហើយមានក្លិនមាត់ក៏អូមានក្លិនមាត់ក៏អូព្រោះតាមពិតរូបរាងកាយរបស់យើងស្អុយឯង
ន្តែដោយអំណាចនៃបុណ្យអនុមោទនាព្រះធម៌សាធុសាធុសាធុនោះនាំឲ្យមានក្លិនមាត់ក្រអូមយ៉ាងញាតិញោមញាតិញោមអនុមោទនាបុណ្យគ្នានឹងគ្នាទៅណាកសាងព្រះវិហារនេះមួយអាចនិយាយបានថាវាកម្រមានម្ចាស់ទានណាចេញ 20-30 ម៉ឺនដុល្លារកសាងណាមែនទេញោមគឺថារួមគ្នាច្រើនក្តីតិចក្តីដល់ពេលរួមគ្នាទៅបានព្រះវិហារមួយហើយញាតិញោមអនុមោទនាបុណ្យឈ្មោះថាបានកសាងព្រះវិហារមួយតតានេះញោមចឹងតានេះក្រន្តសាធុញាតិញោមបានបុណ្យកសាងព្រះវិហារមួយអញ្ចឹងព្រមសាធុដែរអញ្ចឹងក្រន្តសាធុស្មើនឹងកសាងព្រះវិហារថ្វាយព្រះភិក្ខុសង្ឃមានពុទ្ធអង្គជាព្រះប្រធានមួយបានបុណ្យប៉ុណ្ណាអញ្ចឹងអ្នកដែលគេយល់ពីបុណ្យណាគឺគេមានចិត្តទន់ភ្លន់អនុមោទនាបុណ្យអ្នកដតីត្រេកអរបុណ្យកើតជាតិណាណាជាមនុស្សមានកាយវាចាចិត្តទន់ភ្លន់ត្រេកអរក្នុងគុណធម៌របស់សប្បុរសត្រេកអរក្នុងកុសលធម៌មើលដូចថ្មនិយាយរឿងមិញហ្នឹងវិសាខាកសាងវត្តបពពីរាមចែកបុណ្យដល់សម្លាញ់ទាំងឡាយក្នុងបណ្ដាសម្លាញ់ទាំង500សម្លាញ់ម្នាក់បានបុណ្យកើតពីអនុមោទនាទៅកើតជាទេវតាចន្ទាវតឹងហើយវិសាខាមហាបាសិកាទៅកាត់ជាទេវតាចន្ទមានរតីហើយមានរឿងមួយទៀតដែលថ្មចង់និយាយពីរឿងបុណ្យកុសលទានសិលភាវនាជាទីពឹងណានាងមួយនោះក្រណាស់ក្រមែនតើបងពីដើមមិនក្រអីទេនៅក្នុងក្រុងរាជក្រឹសវាមានអហិវាតកៈរោគគឺខ្យល់ពឹសគឺខ្យល់ហ្នឹងមានពឹសដូចជាអសេរពឹសអញ្ចឹងបក់មកត្រូវនឹងត្រូវនឹងអីគេត្រូវនឹងផ្ទះរបស់នាងនឹងត្រូវនឹងផ្ទះរបស់នាងនឹងក៏ស្លាប់អស់ទៅនៅសល់នាងតែម្នាក់គាត់ត្រនាងតែម្នាក់គាត់ខ្ញុំណាសូមកុំអត់ទោសប្រហែលមួយនាទី2នាទីទៀតដោយសារតែគុណម្ចាស់ថាឲ្យ40នាទីឥឡូវ37នាទីហើយអាហ្នឹងឯងនាងនឹងរត់ភះខ្លួនទៅនៅរស់តែម្នាក់ឯងប៉ុន្តែវាស្គមដែរព្រោះដោយសារតែធ្លាប់មានផ្ទះសំបែងនៅត្រឹមត្រូវដល់តែក្រោយមកហ្នឹងវាអត់មានអាហារបរិភោគគ្រប់គ្រាន់តែនៅនឹងសម្យ៉ាប់ចឹងអ្នកដតីបានត្រឹមតែបាយក្តាំងហើយណាមួយវានឹកសោកសៅស្លាប់ញាតអស់ទៅក្នុងកាលនោះព្រះមហាកស្សបៈចេញពីនរោធសមាបត្តិមកពិចារណាគួរប្រោះណាណាក៏បានឃើញថាអូនាងនេះកំសត់ណាបើសិនជាមិនតអនុគ្រោះនាងនឹងទេស្លាប់ទៅដឹងទៅធ្លាក់នរកព្រះមហាកស្សបៈជ្រាបអញ្ចឹងលោកនិមន្តទៅបិណ្ឌបាតប៉ិននិមិត្តខ្លួនធ្វើជាអ្នកកំសត់មកដាក់បាតព្រះមហាកស្សបៈនឹងដឹងតាន់អត់ឲ្យដាក់បាតទេបាននិមន្តទៅប្រោះនាងនឹងនាងនឹងយកបាយក្តាំងដែលបានពីអ្នកដតីរសមិនឆ្ងាញ់ទេសាបយកទៅដាក់បាតព្រះមហាកស្សបៈព្រះមហាកស្សបៈទទួលហើយឆាន់នៅមុខនាងនឹងដល់ពេលនាងនឹងជ្រះថ្លាណាលោកម្ចាស់អនុគ្រោះខ្ញុំកណាហើយព្រះមហាកស្សបៈលោកអនុមោទនាគាថាថាមនីនាងនាងពីដើមមិនជាណានាទេជាមេដាបង្កើតរបស់អាត្មាកាលពី3ជាតិមុនវត្តដ៏សង្សារអញ្ចឹងណាខ្ញុំ3ជាតិមុនមិនឆ្ងាយទេញោមនាងឯងនឹងធ្លាប់ជាម្ដាយបង្កើតអាត្មាដល់ពេលអញ្ចឹងតូននាងនឹងរំភើបចិត្តមែនទេរំភើបថាអោណោអាត្មាអញធ្លាប់ជាម្ដាយបង្កើតរបស់ព្រះមហាថេរៈដ៏មានគុណធំសម្បើមដល់នាងនឹងសប្បាយចិត្តពេក
គឺថាមកយប់នឹងសុបាយចិត្តសុបាយចិត្តក៏ស្លាប់ដែរស្លាប់មកទៅព្រោះតែនាងនឹងវាខ្សោយវាអីផងណាញាតិខ្ញុំមានជំងឺមានអីដោយសារតែបរិភោគមិនល្អហើយសម្រាកមិនស្រួលស្លាប់ទៅកើតជាទេវតាជាន់និមមានរតីប៉ាអិនរួមមើលឃើញមកសួរលោកម្ចាស់នាងដែលប្រកេនបាយក្តាំងដល់លោកម្ចាស់ហ្នឹងទៅកើតទេវតាជាន់ណាខ្ញុំកណារួមមើលឋានចាតមហារាជការក៏មិនឃើញតាវតឹងក៏មិនឃើញបានព្រះមហាកាសបៈនឹងត្រាស់ថាមហារាជនាងនឹងទៅកើតជាទេវតាជាន់និមមានរតីហើយស្មើនឹងបណ្ឌិតវិសាខាដែរក៏អញ្ចឹងសរុបពធទេសនាមកចង់សម្ដែងជូនញាតិញោមឲ្យបានជ្រាបដឹងថាបុណ្យកុសលនេះជាទីពឹងសម្រាប់ណាស់ការកសាងវត្តអារាមថ្វាយដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធអង្គជាព្រះប្រធាននេះគឺថាយើងរួមរុំគ្នាម្នាក់បន្តិចម្នាក់បន្តិចបានពហិមួយអញ្ចឹងយើងធ្វើបុណ្យឆ្លងពហិយើងអនុមោទនាទាំងអស់គ្នាបានបុណ្យពហិមូលថ្វាយដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធអង្គជាព្រះប្រធានសម្ពុតបរិស័ទទាំងអស់ត្រេកអរបុណ្យទាំងអស់គ្នាណាសូមអនុមោទនានឹងប៉ុណ្ណឹងចាស់ខុសត្រូវ